លោកពេជ្រស្រស់បានទៅជួបកូនណែនតូចសីហាដែលកំពុងតែល្បីនៅលើបណ្ដាញសង្គម Facebook ហើយដោយកូនណែនតូចបង្ហាញទឹកមុខគឺថាស្រពោបស្រពុនបានផ្ដាំសួរតាមលោកពេជ្រស្រស់ថានឹកលោកគ្រូអួនសរັດយ៉ាងខ្លាំងដោយសួរថាតើពេលណាតើបលោកគ្រូអួនសរັດបាទមកថតបាទលោកណែនតូចវិញហើយព្រមទាំងបានរៀបរាប់នៅរឿងរ៉ាវមួយចំនួន ជំនួយទៅដល់ការសង់ព្រះវិហារដែលចំណាយថវិកាអស់ប្រមាណជា40លានដុល្លារអាមេរិកឯណោះបងប្អូនប្រិមិត្តជាទីមេត្រីតោះយេននឹងទៅតាមដាននៅព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវខាងនេះឲ្យជាបន្តទៀតដូចតទៅហាងពេជ្រដាណ Atri មានលក់ពេជ្រមានិងផ្លាកទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri ទិញស្រួលលក់ស្រួលអាហារបំពន់សរុបសមុតធម៌ជាតិ NNP ចំនួនដល់រាងកាយឲ្យមានធម្មពលនិងសុខភាពរឹងមាំសារាយសមុតធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់សម្លេចត្បាល់ត្រចៀកកូនក្មេងនិងមនុស្សចាស់ Baby Cherry ជាផលិតផលស្តង់ដានិងមានគុណភាពខ្ពស់កាន់តែពិសេសសម្លេចត្បាល់ត្រចៀក Baby Cherry ក៏មានឆ្នោតកោដើម្បីផ្សងយករង្វាន់ភ្លាមភ្លាមផងដែរដែលរង្វាន់រួមមានដូចជាមីកង្ហានិងលុយសុទ្ធជាច្រើនរង្វាន់អតិថិជន អាចស្វែងរកផលិតផល Baby Cherry ដែលមានដាក់លក់នៅភាសា Olympic និងភាសា Orysai ការពីម្សិលមិញនេះโลกពេជ្រស្រស់បានបង្ហោះសាសថាថាโลกនឹងទទួលព្រះអង្គសិហានៅថ្ងៃទី26គឺថ្ងៃនេះហើយបានបន្តថាមានបងប្អូនណាចង់ទៅជាមួយលោកដែរឬក៏មានអវ័យភញ្ញាព្រះអង្គសិហាដែរដែរនិករលឹកណែនតូចលោកពេជ្រស្រស់ព្រមទាំងបដំទៅកាន់กระทรวงធម្មការនិងសាសនាថាគួរតែគ្រប់ត្រួតលោកអួនសរັດ ឲ្យបន្តការបង្ហោះសកម្មភាពរបស់នេនតូចសេហាដើម្បីឲ្យព្រះពុទ្ធសាសនាកាន់តែផ្សាយភ័យហើយនៅថ្ងៃនេះផងដែរលោកពេជ្រស្រស់បានបានទៅជួបជាមួយនឹងកូននេនតូចសេហាដល់វត្តហើយព្រមទាំងបានរៀបរាប់នៅក្នុងរឿងរ៉ាវមួយចំនួនផងដែរដោយលោកពេជ្រស្រស់បាននិយាយថាខ្ញុំបានជួបព្រះអង្គសាមណេរសេហារួចហើយនៅព្រឹកនេះ បានឃើញបានលើពីចម្ងាយ100ដងមិនស្មើបានជួបផ្ទាល់ម្ដងឡើយព្រះអង្គសមណេរសិហាបាននឹកលោកគ្រូអួនសរັດខ្លាំងដោយសួរខ្ញុំថាពេលណាលោកគ្រូមកមិនដາប្រហែលលោកបិសស្រស់ក៏បានបង្ហោះសាបន្តថាព្រះភ័ក្រព្រះអង្គសមណេរសិហាមិនស្រស់ស្រាយទេដោយសារព្រះអង្គនឹកដល់លោកគ្រូអួនសរັດហើយព្រះអង្គមានសងទិការថាមានตาមួយនោះជាអាត្មា បាទព្រះអង្គមានប្រជជនទើប5ភាសាក្តីក៏ព្រះអង្គមានការខ្វាយខ្វល់និងពៀកអសរុះដែរហើយអ្វីដែលខ្ញុំកត់សម្គាល់ពីទឹកប្រតិយព្រះអង្គសំខាន់ជាងគេនោះគឺព្រះអង្គខ្វល់ខ្វាយខ្លាចការសាងសង់ប្រវិហារមិនរួចរាល់ដោយសារតាលោកគ្រូអ៊ុនសារ៉ាត់លែងមកផត់និងផ្សាយពីព្រះអង្គទៀតហើយដោយសារតែញាតញោមគឺលែងបានឃើញព្រះអង្គតទៅទៀតសូមបញ្ជាក់ថាការសាងសង់ប្រវិហារចំណាយថវិកាអស់ប្រមាណជាជាង40ម៉ឺនដុល្លារគូម្លិះមិនដដែលថា ថ្មីថ្មីនេះមានការរិះគន់ទៅលើលោកអួនសរັດថាយកបាកូនណែនតូចសេហាដើម្បីធ្វើជាអាជីវកម្មបារកលុយនៅលើបណ្ដាញសង្គម Facebook ជាដើមដែលធ្វើឲ្យលោកអួនសរັດកំពុងតែពិចារណាថាតើនឹងពាករិះគន់ឬក៏ពាកវាប្រហាខាងលើនោះហើយកំពុងតែគេហៅថាគិតថាលែងចង់ថតបាព្រះអង្គកូនណែនតូចសេហានេះបន្តទៅទៀតហើយតែនៅក្នុងផងដែរក៏មានមហាជន ក៏ដូចជាអ្នកគាំទ្រជាច្រើនបានបញ្ចេញមតិយោបល់ថាកុំខ្វល់បាទនឹងពាក្យរិះគន់ទាំងអស់នោះអីប្រគួរតើបន្តថតបងហោះបាទលោកកូនសេហាបន្តទៀតទៅពីព្រោះពីព្រោះគាត់ចોចិត្តគាត់ចង់តាមដានអំពីសកម្មភាពរបស់លោកកូនសេហាបាទកូនណែនតូចសេហាបងប្អូនណាបាទយ៉ាងនេះគឺគាត់នឹកកូនណែននឹកលោកគ្រូអ៊ុនសរັດកូនណែនណាតែខ្ញុំឆ្ងល់ថាហេតុអីបានលោកគ្រូអ៊ុនសរັດគាត់បោះវីដេអូឃ្លីប content សេហាបតតបហ្នឹងបាទតែបាយជាថាអាចបានជួបគ្នាវិញហើយថ្មីថ្មីនេះប្រឹកមិញថ្ងៃទី26នេះឃើញលោកអ៊ុនសារ៉ាត់ប្រហុសអឺអាយដាមប៉ាន់ខែមប៊ុនផនដែលជាជំនួយការផ្ទាល់នាយករងខុទ្ទកាឡាយសម្ដេចតេជោបានពំនាំវេទិការបស់សម្ដេចបាយកទៅប្រកេនវ៉តខាងលើដែលព្រះអង្គសេហាគង់នៅទៀតហ្នឹង បាទដូចជាប្រហុសថ្មីថ្មីហើយសកម្មភាពនឹងក៏ថ្មីថ្មីដែរតើថាមិនបានថាมันมันបានជួបគ្នាខ្ញុំដូចជាអត់យល់បងប្អូនណាអឺដឹងពីចំណុចហ្នឹងជួយ comment បច្ចៈបន្ថែមតិចបើក៏ការជួបឬក៏ការបង្ហោះសកម្មភាពថ្មីថ្មីនេះគឺជាការថតយូរហើយឬក៏យ៉ាងម៉េចតែបើថាថតសកម្មភាពនឹងយូរហើយអាហ្នឹងអត់អីទេបន្តែអាការការដាល់ឯកឧត្តមប៉ាន់ខែមន្តធនគាត់ទៅយោថាវិការរបស់សម្តេច បាទយកទៅទៅវត្តខាងព្រះអង្គណេនតូចសេហានេះបាទដូចជាតែមួយថ្មីថ្មីនេះទេបាទມັນមិនមែនយូរហើយទេបាទអញ្ចឹងអង្គដឹងដែរថាយ៉ាងម៉េចដែរណាមោះណាកន្លောបងប្អូនណាយើងដឹងរឿងនឹងច្រើននេះហ្នឹងក៏ជួយបច្ចេកវិទ្យាបល់ឬក៏ខមមិនប្រាប់ admin បន្ថែមផងតាក់តាន់ទៅនឹងបញ្ហាក៏ជារឿងរាយខាងលើហ្នឹងណាបាទតែមានបងប្អូនយើងឃើញច្រើនថាគ្រប់តត្រឲ្យបន្តផុសបង្ហោះទៅទៅបាទមិនអីទេពីព្រោះវាមិនប៉ះពាល់អីដល់អ្នកណាផងហ្នឹង បាទបើសិនជាប៉ះពាល់អ្នកដទៃអាហ្នឹងបានជាបានជាគេមិនគមត្រូលអញ្ចឹងណាបាទអរគុណណាស់ប្រិមិត្តជួយបញ្ជាក់មតិយោបល់ផងតើតើគួរតើបន្តផុសអឺលោកកូនណែនតូចសិហាតទៅទៀតឬក៏អត់ទេបាទគ្រប់ត្រូលលុកអួនសរ at ដែរឬក៏យ៉ាងណាណាហើយបញ្ជាក់មតិយោបល់ទាំងអស់គ្នាផងហើយខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះត្រឹមតែប៉ុណ្ណឹងជួបលោកអ្នកនៅព័ត៌មានក្រោយៗបន្តសូមអរគុណ